Radio Free Asia.ពលរដ្ឋតំបន់បុរីកាឡាប្រមាណ100គ្រួសារនៅព្រឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2014បាននាំគ្នាឡើងទៅនៅបណ្ដោះអាសន្នក្នុងអគារទី9របស់ក្រុមហ៊ុនផានអ៊ីម៉ិចដែលសង់សម្រាប់ឲ្យអ្នកបុរីកាឡាជាថ្នូរនឹងការយកដីធ្វើតំបន់អភិវឌ្ឍនោះការផ្អើលរបស់អ្នកបុរីកាឡារឿចានរឿឆ្នាំងចេញពីតង់ដែលសង់ក្បែរនឹងក្រោមចន្ទដាអាគារទៅដាក់ក្នុងបន្ទប់អាគារនោះគឺដោយសារតែអាជ្ញាធរបានមកវាស់ដីនៅក្បែរនោះសង់លំនៅបណ្ដោះអាសន្នទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រដែលខុសពីគោលការណ៍4ម៉ែត្រគុណនឹង6ម៉ែត្រហ្នឹងគេថាខ្ញុំមិនកើតទុកមិនសក់ចិត្តធ្វើខុសគោលការណ៍របស់អាយដាមអភិបាលបាទសិយុទ្ធវងក៏ថា4គុណនឹង6 4គុណនឹង6ខ្សែច្បាស់បាទបែរមកធ្វើ3គុណនឹង4ទៅយកខ្ញុំដាក់គុកកដាលនឹងធ្វើទៅអីហ្នឹងហើយតែប្រជាជនមិនសក់ចិត្តហើយទី2ទៀតខ្ញុំចង់បញ្ជាក់ថាគាត់ធ្វើនឹងធ្វើក៏ថាឲ្យខ្ញុំនៅប្រដសង់ឲ្យគាត់ដេញខ្ញុំទៅមានផតាវាអត់មានផតាបាទខ្ញុំខ្លាចចាញ់បើគាត់ច្រើនដល់ផ្ទះគ្នានៅ5 6ឆ្នាំមិនដល់ដោះស្រាយរោងចាំទៅសុខភាពនឹងរោងចាំអញ្ចឹងខ្ញុំត្រូវការរោងចាំដែលជាក់លាក់បាទមានកំណត់ហេតុសញ្ញាទទួលស្គាល់ចូលវត្តមានតំណាក់ចូលរួមទៀតហើយដឹងដូចបងប្អូនអានឹងបានយើងអ្នកដោះស្រាយប្រជាពលរដ្ឋនៅរំបានបុរីកាឡាត្រូវអាជ្ញាធរនឹងក្រុមហ៊ុនផានអ៊ីម៉ិចបណ្ដឹងចេញទាំងបង្ខំពីតំបន់បុរីកាឡាឲ្យទៅរស់នៅតំបន់ជីក្រុងដើម្បីយកទីតាំងនោះអភិវឌ្ឍប៉ុន្តែប្រជាពលរដ្ឋមួយចំនួនទាមទារការអភិវឌ្ឍនៅនឹងកន្លែងខាងក្រុមតាំងខាងក្រុមដែរក្រុមកម្មចារក្រុមអីហ្នឹងចា៎នៅប្លុកមួយគ្នាទាំងអស់ហ្នឹងតាមតង់តាមអីហ្នឹងបាទដល់ឥឡូវហ្នឹងអ្នកចិត្តធ្វើឲ្យដល់ហ្នឹងឯងពួកអីវាស្រួលឈៀងដោយសារអីមានអីវាមានអត់ក្រុមអីអញ្ចឹងពួកខ្ញុំអាចបោកជួបបានមកគ្រួសារ3 4 5នាក់អញ្ចឹងទៅឬហើយនៅមកផ្ទះមួយ4 5នាក់ក៏ទៅតាមមកនោះនៅលើអាគារទី9ទី10គាត់មានអំណាចស្រីទាំងឲ្យពួកខ្ញុំទៅជួបអញ្ចឹងអ្វីដែលគាត់ឲ្យពួកខ្ញុំទៅជួបខ្ញុំជួបបងប្អូនណាខ្ញុំអត់ចុះពីលើអាគារទី9ទី10ទេដោះស្រាយឲ្យខ្ញុំថ្ងៃស្អែកពួកខ្ញុំទៅពេលណាពួកខ្ញុំចុះពេលណាអត់ដោះស្រាយពីខ្ញុំអត់ចុះខ្ញុំមានចេតនាជាចុះបងប្អូនដែរដែរចុះបងប្អូនបងប្អូនថាកងទ័ពត្រូវចុះឬក៏ចុះបងប្អូនចុះទេចុះបងប្អូនទោះបីយ៉ាងណាពលរដ្ឋដែលនៅសេះសល់មិនទាន់បានទទួលសំណងទាំងនោះទាមទារឲ្យមានលក្ខខណ្ឌឬកិច្ចសន្យាច្បាស់លាស់មុននឹងរុះរើឬសង់លំនៅបណ្ដោះអាសន្នឲ្យពួកគាត់ព្រោះពួកគាត់រងចាំដំណោះស្រាយនោះអស់ជាយូរឆ្នាំមកហើយខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញ